បាទថ្ងៃនេះខ្ញុំនឹង live វិធានបត់មួយដែលខ្ញុំជាមួយនឹងលោក Tiger Osaki ដែលជាអ្នកវិនិយោគពីមកពីប្រទេសជប៉ុនបាទហើយខ្ញុំវិធានបត់នេះគឺយើងវិធានបត់រកស៊ីជាមួយប្រទេសជប៉ុនពីលវលនឹងក្តីស្រឡាញ់អញ្ចឹងខ្ញុំចែកចំណាយពីរបៀបរកស៊ីបងប្អូនប្រហែលអ្នកចង់ធ្វើអាជីវកម្មឬក៏ចង់ដឹងពីកលិះក្នុងការរកស៊ីជាមួយដៃគូបរទេសបាទហើយ Mr. Tiger គាត់គឺជាម្ចាស់ clinic ដ៏ធំនៅក្នុងប្រទេសជប៉ុននៅក្នុងទីខ្ជប់ជោអត់ទេ I talk English tell you Mr. Tiger is the one of the owner of business cosmetic yeah cosmetic and surgery I also go to his clinic ខ្ញុំក៏ទៅលោក Tiger គឺជាអ្នកដែលគាត់មានក្រុមគ្រឿងសម្អាងដ៏ធំនៅក្នុងប្រទេសជប៉ុនទីក្រុងតូក្យូហើយគាត់ក៏មានហាងកែសម្ផស្សហើយខ្ញុំក៏បានទៅដល់ហាងកែសម្ផស្សគាត់ពីរដងហើយទៅលើមុនជប់ពោះទៅលើក្រោយនេះគឺយើងធ្វើទៅលើសក់បាទធ្វើទៅលើសក់ចែកគេល្អមែនទែនហើយបងប្អូនប្រហែលអ្នកចង់ដឹងពីវិធីសាស្ត្រក៏ដូចជារបៀបនៃការរស់ស៊ីជាមួយនឹងឯកជប៉ុនThe Tiger he also investor ជាអ្នកវិនិយោគមកជាអ្នកវិនិយោគ investor in Siem Reap also help for many property in Siem Reap so strong Mr. Tiger បាទ The Tiger នេះគឺគាត់មានចំណាត់រອບជាច្រើននៅក្នុងខេត្ត Siem Reap យើងនេះហើយគាត់ជាអ្នកវិនិយោគហើយខ្ញុំស្រឡាញ់ខាងអ្នកវិនិយោគជប៉ុនដោយសារទី1គាត់ធ្វើអាជីវកម្មគឺមានក្រមសីលធម៌ភាពស្មោះត្រង់បាទក្រមសីលធម៌និងភាពស្មោះត្រង់ចំណុចសំខាន់បាទមានន័យថាភាពស្មោះត្រង់របស់គាត់គឺលេខ1កាលណាគាត់និយាយសម្រាប់ថាធ្វើអីមួយបាទគឺគាត់សម្រាប់ចិត្តដោយមានការគិតពិចារណាច្បាស់លាស់ហើយធ្វើគឺធ្វើបាទដោយពេលសម្រាប់ចិត្តហើយគឺធ្វើអូបាទជំរាបសួរម៉ាក់ដេវីតបាទសុខសប្បាយបាទបងប្អូនដែលចង់យកគ្រឿងសម្អាងឬក៏បងប្អូនចង់តាក់ទងក្នុងវិស័យកូស្មេតិកបាទគ្រឿងសម្រស់ហ្នឹងបាទ clinic អីផ្សេងផ្សេងអាចតាក់ទង Mr. Tiger បានឬក៏បងប្អូនដែលទៅលេងប្រទេសជប៉ុន Cambodia people if they go to Japan they also can visit your clinic and how many clinic you have in Japan okay got mean 3 ba you can explain them which location of your clinic in Tokyo in Shinjuku Tokyo and Ginza and Osaka ba okay clinic របស់គាត់ហ្នឹងគឺគាត់មានកន្លែងចាប់ដុលកែសម្រស់3កន្លែងធំបាទគឺទីមួយនៅស៊ីងជូគឺបងប្អូនទៅជប៉ុនមកមិនដឹងស៊ីងជូគឺគឺជាតំបន់មួយដូចដែលជាតំបន់អ៊ូអូមែនទែនស៊ីងជូគឺ is the one area that famous area even me I always go to ស៊ីងជូគឺ sometime go to drink beer or maybe some restaurant បាទស៊ីងជូគឺគឺជាភោជនីយដ្ឋានគឺជាកន្លែងមួយដែលបណ្ដុំនៅភោជនីយដ្ឋានដូចយើងផាប់ស្ទ្រីតហ្នឹងមកស៊ីងជូគឺ and another place just Ginza I never know I never go clinic I go ស៊ីងជូគឺ or Ginzaអឺស៊ីងជូគឺខ្ញុំបានទៅតែ clinic គាត់នៅស៊ីងជូគឺទេបាទអត់បានទៅដល់ស៊ីងជីងាទេស៊ីងាទេបានទៅទេហើយ another one ស៊ីងជូគឺ Ginza and Osaka បាទ Osaka ក្នុងខេត្តផ្សេងទៀត how many kilo from Osaka to Tokyo 600 kilometers okay 600 kilometers but so go by Shinkansen so fast yes បាទ600 kilometers about 2 and a half 600 kilometers តែបើសិនមកយើងជិះfly or Shinkansen បើយើងជិះអាទិភ្លើងលឿនជប៉ុនថា Shinkansen ជិះប្រហែលជា2ម៉ោងកន្លះបាទបងប្អូនចង់ដឹងអំពីរបៀបនៃការធ្វើអាជីវកម្មជាមួយដៃគូជប៉ុនធ្វើម៉េចដើម្បីគេចង់រកស៊ីចង់វិនិយោគឬក៏ទុកចិត្តក្នុងការចាប់ដៃគូពាណិជ្ជកម្មផ្សេងៗបងប្អូនអាច comment បានខ្ញុំអត់
លាក់បាំងទេខ្ញុំនឹងចែកចម្លែកបាទនៅសំណួរបងប្អូនអស់គ្នាថាធ្វើម៉េចដើម្បីទាញយកផលិតផលពីបរទេសឬធ្វើម៉េចដើម្បីតាក់ទាញអ្នកវិនិយោគឲ្យគេចង់មកវិនិយោគជាមួយយើងចង់រកស៊ីជាមួយយើងតើកត្តាអីខ្លះដែលធ្វើឲ្យអ្នកវិនិយោគសម្លឹងឃើញសក្តានុពលប្រទេសយើងចង់រកស៊ីជាមួយយើងអូខេខ្ញុំបងប្អូនចង់ដឹងបងប្អូនខមមិនខ្ញុំនឹងធ្វើការឆ្លើយបាទថ្ងៃនេះទីយើងដល់កន្លែងញ៉ាំបាយនៅពីវូរេស្តូរ៉េនហើយវិញរេស្តូរ៉េនជប៉ុននេះរេស្តូរ៉េន I'm not sure. Maybe Hiropi? Yes. Hiropi restaurant? I think so. Yeah. Okay. Và lấy những cái nhám bái và nhất chân sau phê phải chỉ một phê là tí tiết. Chẳng bộ môn chóng đấng và bộ môn chóng đấng rồi bộ môn mình chóng đấng đi. Chứ là kết hướng hồ sĩ chứ hơn. Kết hướng Valentine today is Valentine day. So many people they don't focus about business. They just focus about relax. Valentine day, party, something like that.គេបាទអញ្ចឹងបងប្អូនចង់ដឹងអំពីការវិនិយោគឬក៏ចង់ដឹងអំពីការតេទីងការវិនិយោគគឺបងប្អូនអាចខមមិនសួរបានហើយខ្ញុំនឹងរីករាយចែកចម្លែកខ្ញុំសូមចែកចម្លែកកលឹះខ្លីៗ3ចំណុចបាទចំណុចទី1បើសិនបើយើងចង់រកស៊ីជាមួយនឹងដៃគូជប៉ុនចំណុចទី1ដំបូងបំផុតគឺភាពច្បាស់លាស់បាទភាពច្បាស់លាស់តើយើងមានភាពច្បាស់លាស់កម្រិតណាដើម្បីជឿទុកចិត្តបាទភាពច្បាស់លាស់អញ្ចឹងគាត់ត្រូវការទៀមទាបើសិនបើឯកសារបើសិនបើបញ្ជីស្នាមគឺមានភាពច្បាស់លាស់យើងបង្កើតពីច្បាស់លាស់ So I tell them how to do business with Japan This So the first thing today channel បាទសួរនៅជប៉ុនបាទ The first thing is the clarity it means like everything need to clear if you want to do business with Japan everything like clear like accounting like money everything must clear Yes Yeah Okay បាទចង់រកស៊ីជាមួយជប៉ុនគឺ everything must clear បាទមានន័យថាមានភាពច្បាស់លាស់បងប្អូនធ្វើ account គឺបញ្ជីគណនី accounting clear បាទច្បាស់លាស់ management clear everything clear បាទចំណុចទី2ដែលអាចរកស៊ីជាមួយដៃគូជប៉ុនចង់រកស៊ីជាមួយហ៊ុន Nestle number 2 is Hon Nestle yeah ចំណុចទី2គឺមានភាពស្មោះត្រង់យើងហៅ Hon Nestle ហ្នឹងគឺមានភាពស្មោះត្រង់មានន័យថាយើងធ្វើយើងត្រូវពិភាក្សាគ្នាយើងត្រូវដាក់លើតុកយើងត្រូវយកភាពស្មោះត្រង់ជាគោលពីព្រោះជនជាតិជប៉ុនបើសិនបារោគឃើញថាយើងអត់មានភាពស្មោះត្រង់តែម្ដងយើងនឹងបាត់បង់ឱកាសយើងនឹងបាត់បង់ឱកាសច្រើនបាទបើសិនបើគេរោគឃើញថាយើងអត់មានភាពស្មោះត្រង់តែបើសិនបើគេចាប់ដើមទុកចិត្តយើងនឹងភាពស្មោះត្រង់របស់យើងហើយបាទភាពស្មោះត្រង់របស់យើងហើយគេទុកចិត្តគេនឹងចាប់ដើមធ្វើអាជីវកម្មជាមួយយើងបាទចំណុចទី3បាទខ្ញុំចង់ចំណុចទី3ជាចំណុចអីបាទចំណុចទី3បាទចំណុចទី3គឺចង់រោគស៊ីជាមួយដៃគូជប៉ុនអំអំនួតក្អេងក្អាងពេកព្រោះជនជាតិជប៉ុនជាជនជាតិមួយដែលស្ងាត់ស្ងៀម Japanese is the one of the national that quiet yeah focus and quiet they don't like show off like if I say something like China they like show off so maybe they have some car like you have the Maserati in Japan yes I use your Maserati last time I go to Japan yes drive Maserati បាទដូចជនជាតិជប៉ុនគេមានគឺបាទមានការដាក់ខ្លួនបាទយកថាដូចជាខ្ញុំទៅប្រទេសជប៉ុនគាត់ជិះ Ferrari ជិះ Maserati ដូចជាលោក Tiger នេះឡាន Maserati គាត់ថ្មីមែនតើណាសេរីចេញក្រោយគេបាទដែលខ្ញុំស្គាល់តាមពីស្រុកខ្មែរមិនតាន់មានក្រុមហ៊ុនដែលនាំមកបាទ Maserati ហ្នឹងគឺជិះរបស់គាត់ហ្នឹងគឺមានភាពដាក់ខ្លួនបាទភាពដាក់ខ្លួនកុំមួតអីទាំងហ្នឹង Maybe you call them the Alonso way then you call to Tango យើងឡាយបើកបណ្ដោយនិយាយបណ្ដោយចែកគ្នាបណ្ដោយហៅគាត់មកបានចែកគ្នាឥឡូវនេះឡាយ Facebook ឡាយតាមភាសាខ្មែរអត់បានឡាយភាសាអង់គ្លេសអញ្ចឹង
អូខេបងប្អូនអរគុណពង្រឹងការងាររកស៊ីបាទពង្រឹងអាជីវកម្មឡើងវិញប្រទេសកម្ពុជាយើងពោពេញទៅដោយសក្តានុពលខ្ញុំមើលឃើញថាឆាប់ឆាប់នេះនឹងមានការវិនិយោគត្រឡប់មកវិញយ៉ាងច្រើនបាទមានការវិនិយោគត្រឡប់មកវិញយ៉ាងច្រើនបងប្អូនទំនេរបងប្អូនអាចមើលខេត្តសៀមរាបយើងក៏ល្អឥឡូវខ្ញុំនៅខេត្តសៀមរាបបងប្អូនអាចមើលក្នុងខេត្តសៀមរាបយើងបងប្អូនឃើញហ្នឹងមានភ្ញៀវបរទេសចាប់ដើមជើងយន្តហោះមានការប្រែប្រួលត្រឡប់មកវិញហើយអញ្ចឹងជាចំណុចមួយល្អមែនទែនហើយក្រោយពេលចំនួនសម្ដេចដែលជួទៅកាន់ប្រទេសចិនខ្ញុំជឿថានឹងមានរឿងផ្សេងផ្សេងទៀតអាចនឹងកើតឡើងអូខេ now ខ្ញុំចង់និយាយភាសាអង់គ្លេសបន្តិចបាទនិយាយភាសាអង់គ្លេសបន្តិចដើម្បីគាត់បានស្ដាប់ now I talking in Facebook I want to talk about I want to maybe they go to Italy restaurant because they want to parking there Italy restaurant not Japan mate yeah oh Italy restaurant okay you keep here I find parkingដល់ហើយយើងចូលផាប់ស្ទ្រីតសិនបាទចូលផាប់ស្ទ្រីតសិនហេរ៉ូម៉ាស៊ីម៉ូស So we parking here? Okay okay so okay you take go you can go okay ដល់ហើយយើងចូលដល់ផាប់ស្ទ្រីតនរគាត់មើលមើលផាប់ស្ទ្រីតនេះមើលស្ទ្រីតចូលដល់ផាប់ស្ទ្រីតនេះដល់ហើយចូលឡានហ្នឹងចូលឡានហ្នឹងអូខេសុំទោសបងប្អូនឲ្យអត់បានខ្វល់ខ្វាយថាទៀតនិយាយបណ្ដើធ្វើការចែកដៃបណ្ដើហើយអ្វីដែលខ្ញុំចែកម្លែកនេះខ្ញុំអត់ចង់ចែកម្លែកនិយាយទ្រឹស្ដីទេខ្ញុំចង់ចែកម្លែកជាការអនុវត្តចែកស្ដែងបាទមកថាយើងដោវិទ្យុមកយើងយកយ៉ាងម៉េចអីយ៉ាងម៉េចយើងចង់ចែកម្លែកចែកស្ដែងមិនគ្រាន់តែចង់និយាយទ្រឹស្ដីដល់ប្រភពទេអញ្ចឹងខ្ញុំធ្វើការបញ្ចប់ការ live ដែរដោយសារជូនគាត់ចូលផាប់ស្ទ្រីតបន្តិចមើលការងារផាប់មើលកំណើនទេចូលថ្ងៃនេះយើងមានដៃគូវិទ្យុរបស់យើងដែលជាអ្នកដែលវិទ្យុពិតប្រកបក្នុងប្រទេសជប៉ុនហើយម្យ៉ាងវិញទៀតជាអ្នកដែលវិទ្យុពោពេញទៅគុណធម៌ខ្ញុំឆ្លាញ់ជនជាតិជប៉ុនឆ្លាញ់ដៃគូវិទ្យុជប៉ុនដែលថាពួកគាត់វិទ្យុពោពេញដោយគុណធម៌មិនមែនជាតែវិទ្យុឲ្យតែបានតែជាតែវិទ្យុឲ្យតែវិទ្យុដែរអត់ទេពួកគាត់ពោវិទ្យុជំនួយដែលពោពេញទៅដោយគុណធម៌ហើយខ្ញុំសប្បាយចិត្តនៅពេលដែលឃើញប្រទេសកម្ពុជាយើងចាប់ដើមមានកត្តាសេដ្ឋកិច្ចរៀងងើបឡើងវិញបាទបងប្អូនខ្ញុំឲ្យបងប្អូនមើលផ្លូវសមុខផ្លូវបាទនេះបងប្អូនមើលឃើញស្មារតីមនុស្សចាប់បានមានបណ្ដាបណ្ដាហើយស្បែកសចំមុខស្រួយក៏ជប់ក៏សមុខដែរមកតែចូលបានវិញហើយចូលទៅចូលឡានហើយយើងបញ្ចប់ការឡាយហើយអូអស់ឡើងវិញហាប់ស្រីតស្មារតីមនុស្សមានមនុស្សហើយអឺខានឃើញទិដ្ឋភាពបែបនេះយូរប្រហែលឆ្នាំកន្លងមកនេះឃើញតែស្ងាត់ជាពិសេសអពីលគឺផ្លូវគឺស្ងាត់ជ្រាបខានឃើញទិដ្ឋភាពបែបដែលមានភាពសុខេងចង្អៀតស្ទះអឺខានឃើញបែបនេះយូរនៅសៀមរាបយើងឥឡូវនេះគឺមនុស្សច្រើនមែនទែនចូលមកដើរចូលស្ងាយទេចូលផ្លៃវាយនិយាយបាទចប់ការ live តែប៉ុណ្ណឹងហ្នឹងបងប្អូនមានជាសំណួរបញ្ចប់ហើយជាប់ mission ប្រចាំយើងនៅតែចောက်ឡានហ្នឹង
โอเคបងប្អូនគ្នាបាទអរគុណអត់មានខមមិនទេយើងខ្ញុំបញ្ចប់ការ live តែប៉ុណ្ណេះបាទហើយអរគុណមែនទែនហើយជូនពរ Valentine ហើយខ្ញុំទំនេរខ្ញុំនឹងចេញវីដេអូចាំបាទខ្ញុំទំនេរខ្ញុំនឹងចេញវីដេអូទៅការវីដេអូបើសិនបងមិនចង់ដឹងតែមួយយ៉ាងនេះខ្ញុំមើលឃើញថាអ្នកដែលមិនសូវមានអ្នកចាប់អារម្មណ៍នឹងកៅអូស៊ីគាត់ចាប់អារម្មណ៍តែរឿងកំសាន្តសបាយដូច្នេះធ្វើវាអ្នកមើលកៅអូស៊ី live បាទអរគុណចឹងសូមបញ្ចប់តែប៉ុណ្ណឹងបាទអរគុណបងប្អូនមានជាចម្ងល់ comment ក្នុងឡើងគឺការឆ្លើយតបបាទ